ដើម្បីឆ្លើយតបទៅនឹងការលក់យ៉ាងដាច់ជាកំហុករបស់ក្រុមហ៊ុនសេដ្ឋីធីយើងខ្ញុំយើងខ្ញុំមានប្រូម៉ូសិនពិសេសសម្រាប់ឱកាបុណ្យគ្រីស្មាស់នេះមានថាបុណ្យណូអែលនៃឆ្នាំនេះអញ្ចឹងសម្រាប់ប្រូម៉ូសិនពិសេសរបស់យើងគឺចាប់ពីដើមខែដល់ពីរហ្នឹងថ្ងៃទី1រហូតដល់ថ្ងៃទី30គឺយើងមានប្រូម៉ូសិនពិសេសខ្នាតយ៉ាលោកអ្នកបងប្អូនដែលកំងទិញមួយកេះសម្រាប់សាប៊ូបោកខោអាវយើងនឹងថែមជូនទឹកកោ
ហើយសម្រាប់សាប៊ូជូតអិតក្រូនឹងដោះបន្ទុកទឹកដែលមានក្លិនក្រអូបជាប់បានយូរហើយនឹងជម្រះបានស្អាតប្រសិនបើលោកអ្នកបញ្ជាទិញមួយកេះនៅពេលឥឡូវនេះយើងនឹងថែមជូនសាប៊ូលាងចានដបប្រាំលីត្រដែលមានក្បាច់ចុចដ៏ស្រស់ស្អាតចំនួនមួយកដុងអញ្ចឹងបើលោកអ្នកកំងទិញសូមលោកអ្នកបានឡែកនិងស៊ែរពេកមានថាឡែកមួយហើយស៊ែរបន្ទាប់មកដាក់លេខទូរស័ព្ទរបស់លោកអ្នកនៅក្នុងខមមិនខាងក្រុមការងារយើងខ្ញុំនឹងខលទៅលោកអ
We wish you a Merry Christmas. We wish you a Merry Christmas.